ព្យាបាលរោគចំណែនពេលឃើញគេបានជោគជ័យទម្លាប់អបអរសាទរគេទៅបំចំណែនអីចំណែនទៅគ្មានបានអីមកយើងផងបានតែក្តៅសាហាយចិត្តអត់ប្រយោជន៍ហើយបើគេដឹងគេស្អប់ទៀតគេប្រឹងគេចេះគេមានបុណ្យទើបគេបានបើយើងអត់យើងប្រឹងទៅមិនមែនត្រឹមតែត្រេកអរទេតែទម្លាប់ទៅនិយាយលើកទឹកចិត្តពេលគេធ្វើបានល្អចិត្តអ្នកក៏ត្រជាក់បុណ្យក៏បានមិត្តភាពក៏ល្អតែបើគេបានដោយទុច្ចរិតយើងគួរសង្វេគអាណិតថាគេបានសាងបាបកម្មថ្ងៃណាមួយគេនឹងទទួលផលកម្មទៅវិញមិនខាតយើងមិនត្រេកអរជាមួយគេទេហើយក៏គ្មានអីត្រូវចំណែនដែរតែគួរណាត់វិញសម្រាប់មនុស្សសាមញ្ញជនយើងអ្នកណាក៏ចេះខឹងដែរបើខឹងតិចខឹងច្រើនតាមសមត្ថភាពដែលបានអប់រំចិត្តរបស់យើងនឹងបានកម្រិតណាបើយើងអាចកែបានបើសិនជាយើងដឹងថាយើងឆេវឆាវច្រើនពីព្រោះឆេវឆាវខឹងច្រើនទៅវាធ្វើឲ្យយើងមិនសប្បាយចិត្តមួម៉ៅបើតាមក្បួនពេទ្យដាក់នឹងកើតទៅជំងឺកាំងបេះដូងឬក៏រហូតដល់ខឹងពេលខ្លះដាក់សរសៃឈាមគូក្បាលស្លាប់ក៏មានដែរជាងតលាយើងរក្សាចិត្តនឹងឲ្យបានបើបដោយវាពេកទេកំហឹងជិះជាន់យើងដុតទាំងចិត្តដុតទាំងកាយរបស់យើងឲ្យឆាប់ចាស់ឲ្យឆាប់ស្លាប់ទៀតផងអញ្ចឹងវាតលថាទទួលស្គាល់ថាកំហឹងវាមិនល្អហើយត្រូវមានខន្តីអត់ធន់ថារឿងរ៉ាវក្នុងជីវិតនឹងវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តទេអញ្ចឹងចេះអត់ធន់ថាអញ្ចឹងហើយជីវិតនឹងវាអញ្ចឹងហើយត្រូវចេះអត់ឱនយោគយល់គ្នាធ្វើខុសទាស់ម្ដងម្កាលកុំចាប់កុំហោះអូសដំណើរឬក៏ថាជន់ពលិចគ្នាអត់ឱនយោគយល់អធិស្ស្រ័យភ្លេចតារឿងណាដែលវាហួសទៅហើយហ្នឹងកុំសូវសំរឿងសំក្តៅក្រហាយច្រើនពេកអ្នកខ្លះទៅជួយចិត្តសំរឿងក្តៅក្រហាយពីមុនមកគេស្ដីគេថាឬក៏រឿងអីដែលវាមិនសូវត្រូវចិត្តហ្នឹងចេះតែប្រមូលមកហើយប្រមូលមកវាក្តៅក្រហាយតែខ្លួនយើងនឹងឯងអញ្ចឹងតើទៅរៀនផ្លេចខ្លះហើយមួយចំណុចទៀតនោះគឺមានបញ្ញាស្វែងយល់អំពីការពិតនៃជីវិតថាជីវិតហ្នឹងវាតែងតែជួបរឿងល្អខ្លះមិនល្អខ្លះរឿងគេសរសើរខ្លះនិន្ទាខ្លះសោកខ្លះទុក្ខខ្លះជួបខ្លះព្រាត់ខ្លះជីវិតហ្នឹងវាមិនអាចជៀសផុតបានអ្នកណាក៏ជួបរឿងចឹងចឹងដែរអញ្ចឹងមានថ្នាំប្រមាណគ្រាប់ហ្នឹងដាក់មកទៅធ្វើឲ្យកំហឹងហ្នឹងវារៀងស្រាលមានតាំងពីថ្នាំខន្តីមានតាំងពីថ្នាំអត់ឱនវាមានតាំងពីថ្នាំកុំស្ដាយបំភ្លេចរឿងចាស់ចោលទៅវាមិនមែនថាបំភ្លេចចោលទេយកជាមេរៀនប៉ុន្តែកុំស្ពាយមកច្រើនពេកហើយមានតាំងពីថ្នាំបញ្ញា
ព្យាបាលជំងឺកំហឹងហ្នឹងទៅអាហ្នឹងយើងធូរស្រាលយើងដោះខ្លួនឯងឲ្យចេញពីផុតភ្លើងកំហឹងហ្នឹងភ្លើងកំហឹងមិនសូវបានដុតយើងយើងក៏បានសក់ដែរអនុមោទនាមនុស្សភាគច្រើនណាដែលចេះអន់ចិត្តចេះខូចចិត្តអន់ចិត្តមានន័យថាចិត្តហ្នឹងវាអន់តើចិត្តអន់វាលក់មិនសូវបានថ្លៃទេខូចចិត្តមានន័យថាចិត្តហ្នឹងវាខូចព្រោះការលែងកើតដែរតើកុំឲ្យអន់យូរពេកបើខូចហ្នឹងឆាប់ជួសជុលឡើងវិញបើមិនចឹងទេចិត្តរបស់យើងហ្នឹងវាខ្លាយទៅជារបស់អត់បានការហើយមិនមែនត្រឹមតែរបស់អត់បានការទេវាអាចធ្វើឲ្យកើតទុក្ខដល់ម្ចាស់ខ្លួនចិត្តនៃយើងទាំងអស់គ្នាមិនភ្លេចបានមិនភ្លេចទៅរឿងដែលកន្លងផុតទៅហ្នឹងឧទាហរណ៍ថាគេថាគេស្ដីឲ្យបន្តិចបន្តួចចឹងទៅហើយបើមនុស្សល្ងងវិញយកអាពាក្យសម្ដីរបស់គេហ្នឹងមកដុតចិត្តខ្លួនឯងមួយខែពីរខែមួយអាទិត្យពីរអាទិត្យមិនបាត់ទេតាមពិតទៅពាក្យសម្ដីហ្នឹងវាហោះហើរចូលក្នុងអាកាសបាត់ហើយប៉ុន្តែមនុស្សល្ងងហ្នឹងបង្កើតទុកបន្ថែមកូនចៅទុកហ្នឹងបន្តនឹកឃើញពេលណាក្តៅពេលហ្នឹងនឹកឃើញពេលណាក្តៅពេលហ្នឹងរឿងណាមិនពេញចិត្តកើតឡើងមានស្មារតីពិចារណាភ្លាមថាធម្មតារឿងក្នុងលោកនេះវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តវាមានពេលខ្លះគេធ្វើត្រូវចិត្តយើងវាមានពេលខ្លះគេធ្វើមិនត្រូវចិត្តយើងមិនមែនមិនឲ្យថាទេបើថាកូនធ្វើខុសឬក៏ថាបុគ្គលិកធ្វើមិនត្រូវប្រាប់ថាប៉ុន្តែកុំឲ្យនិយាយទាំងកំហឹងមួម៉ៅធ្វើការមើងម៉ាត់ចាស់ថានេះខុសអានេះត្រូវធ្វើអញ្ចឹងប៉ុន្តែកុំឲ្យយកភ្លើងទៅបាចដាក់គេហើយមុននឹងក្តៅគេនឹងខ្លួនយើងនឹងជាអ្នកក្តៅសិនណាអញ្ចឹងអ្នកដែលខឹងយូរនឹងស្មើនឹងដុតខ្លួនឯងយូរដែរអញ្ចឹងអ្នកខឹងនឹងគឺជាមនុស្សល្ងង់ព្រោះដុតខ្លួនឯងឲ្យក្តៅមុននឹងដុតអ្នកដតីទៀតក្នុងជីវិតនឹងវាតលឲ្យមានខន្តីចេះទទួលព្រមខ្លះទៅរឿងណាដែលវាមិនបានដូចចិត្តនឹងហើយប្រឹងកែទៀតទៅវាមិនមែនចេះតែបានដូចចិត្តគ្រប់រឿងទេណាអ្នកធំអ្នកតូចណាក៏មិនបានឬសម្រេចអីដូចប្រាថ្នាគ្រប់បែបយ៉ាងណាអញ្ចឹងតលមានការអត់ធន់មានមេត្តាផ្សព្វផ្សាយសេចក្តីសុខសេចក្តីស្រឡាញ់នឹងដល់មនុស្សគ្រប់គ្នាគ្មានពីណាគេចង់ធ្វើខុសទេប៉ុន្តែវាមានភ្លាត់អញ្ចឹងទៅឬក៏ដោយសារអកុសលគ្នាវាល្ងងខ្លៅអញ្ចឹងទៅអញ្ចឹងយើងជួយកែគ្នាដោយទឹកចិត្តល្អទៅវិញទៅហើយមានបញ្ញាទទួលស្គាល់ការពិតនៃជីវិតហ្នឹងថាវាមានល្អក្រក់ល្អខ្លះអាក្រក់ខ្លះអញ្ចឹងទៅយើងស្វែងយល់ការពិតសច្ចធម៌នៃជីវិតអញ្ចឹងហើយយើងអត់សូវពេចអត់សូវកើតទុក្ខទេយើងអត់ប្រឆាំងទេមិនឃើញថាជាធម្មតានៃជីវិតហ្នឹងវាអញ្ចឹងយើងមិនសូវកើតទុក្ខខ្លាំងទេអញ្ចឹងកុំអន់ចិត្តយូរពេកកុំខូចចិត្តយូរពេកតើខូចចិត្តយូរពេកគេបោះចោលហើយមនុស្សហ្នឹងឬបើថាឡានខូចគេឈប់ប្រើបើថាបន្លែវាអន់គេបោះចោលក្នុងធុងសំរាមហ្នឹងអាហ្នឹងមិនសូវជាបានប្រយោជន៍ទេអញ្ចឹងបើអន់ចិត្តក៏អន់ដែរប៉ុន្តែកុំអន់យូរពេកអរគុណច្រើនអ្នកខ្លះទៅថាមកពីវាហ្នឹងបានធ្វើឲ្យអញមួម៉ៅហ្នឹងគេហ្នឹងធ្វើឲ្យគាត់ហ្នឹងខឹងអញ្ចឹងតែ
គេនឹងដូចថាមើលទៅវាមិនតំណងនិយាយសម្ដីវាមិនព្រោះកាប់កិរិយាមិនសមរម្យគាត់វាមិនត្រូវចិត្តគាត់អញ្ចឹងគាត់មូម៉ៅហើយអាហ្នឹងវាមានន័យថាយើងអនុញ្ញាតឲ្យអ្នកដតីនឹងមកសាងសុកសាងទុកឲ្យយើងហ៎បើគេញឹមដាក់បើគេទៅសើទៅទើបយើងបានសុកបើគេធ្វើអីទាស់ចិត្តយើងមូម៉ៅក្តៅក្រហាយវាអាចដែរថាអារម្មណ៍នឹងមានឥទ្ធិពលមកលើចិត្តរបស់យើងយើងហៅថាអារម្មណបច្ច័យនឹងអប៉ុន្តែបើសិនជាឧទាហរណ៍ថាមួយថ្ងៃមួយថ្ងៃយើងក្តៅជាមួយគេរហូតអានឹងគ្រោះថ្នាក់ហើយអឺយើងក្តៅនឹងជួនកាលវាមិនមែនដោយសារគេទាំងស្រុងទេវាដោយសារយើងនឹងវាមានភ្លើងនៅក្នុងខ្លួនយើងហើយគេគ្រាន់តែចេះសាំងមកមកឆ្វាច់ឆេះត្រុលបើគេចង់ធ្វើបាបយើងគេដឹងចំណុចខ្សោយគេនិយាយរឿងថាបិឈឺបន្តិចដេកកើតຕົកបិឈឺបន្តិចដេកកើតຕົកអាហ្នឹងគូថ្នាក់ឯងអាហ្នឹងយើងអោភ្លើងហើយគេចាំជះសាំងមកហើយអ្នកណាអ្នកកដៅយើងនឹងអ្នកកដៅប៉ុន្តែបើឧទាហរណ៍ថាភ្លើងនៅខាងក្នុងយើងហ្នឹងវាបាត់ទៅជះសាំងមកវាស្ទឹកហ្នឹងឯងវាអត់ឆេះទេដូចព្រះសម្មាសម្ពុទ្ធដែលព្រះអង្គលះបង់នៅកំហឹងលោភៈទោសៈមោហៈភ្លើងនឹងចោលទៅគេជេរណាតើគេជេរតារឿងទាស់ចិត្តនៅតែរឿងទាស់ចិត្តដដែលវិខុមិនធ្វើតាមអ្នកនេះថាចេះអ្នកនោះថាចុះវាជារឿងធម្មតាអញ្ចឹងប៉ុន្តែព្រះអង្គអត់មានភ្លើងអញ្ចឹងវាអត់ឆេះទេព្រះអង្គនៅតែដោះស្រាយរឿងនឹងនៅតែប្រឈមមុខប៉ុន្តែអត់មានកំហឹងមួម៉ៅទៅជាមួយទេអញ្ចឹងយើងចាត់ទុកថារឿងរ៉ាវក្នុងជីវិតនឹងវាមានពេលខ្លះបានវាមានពេលខ្លះមិនបានមានពេលខ្លះមានបុណ្យច្រើនទៅក៏បានស្គមស្កើមានពេលខ្លះបាបឲ្យផលក៏វាធ្លាក់ដុនដាបយើងជីវិតនឹងវាមានឡើងវាមានចុះអញ្ចឹងយើងមានខន្តីយើងមានការអត់ឱនទៅអើយណ៎ហើយរឿងនឹងវាអញ្ចឹងយោគយល់ទៅបដែបដៅទៅណែនាំទៅជួយមកហើយបើជួយមិនបានទេអើកម្មឯងឯងទទួលយកទៅអត់មានគំនុំអោបភ្លើងស្ពាយមកជាមួយអើយើងមានបញ្ញាអញ្ចឹងយើងមិនសូវកើតទុកគេគេមិនសូវអុចយើងឲ្យក្តៅទេពីព្រោះយើងវាអត់មានភ្លើងនៅខាងក្នុងអនុមោទនា